សហព័ន្ធខ្មែរកម្ពុជាក្រោមលិខិតនិមន្តនិងអញ្ជើញខ្ញុំប្រកាសណាយ៉ាងខ្ញុំដំណើរសហព័ន្ធខ្មែរកម្ពុជាក្រោមសូមគោរពនិមន្តនិងអញ្ជើញប្រដាប់ប្រគុណអស់លោកលោកស្រីជាពុទ្ធបរិស័ទទាំងអស់មកចូលរួមជួបនិស្ស័យក្នុងកម្មវិធីបំពេញបណ្ឌិតលីចិនដាអតីតប្រសងខ្មែរក្រោមនៅវត្តទេពរៀមប្រជុំដែលត្រូវបានអាជ្ញាធរយួនចាប់សឹកក្នុងបព្វហេតុទាមទារឲ្យមានការបើកបង្រៀនអក្សរសាស្ត្រខ្មែរនៅដែនដីកម្ព
ែងនៅលើទឹកដីនៃសហរដ្ឋអាមេរិកក្រុមការគាំពាររបស់ឧត្តមស្នងការនៃអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនភៀសខ្លួន UNHCR ពេលវេលាថ្ងៃសៅរ៍5កើតខែចេតនិងថ្ងៃអាទិត្យ6កើតខែចេតដែលត្រូវនៅថ្ងៃទី1ទី2ខែមេសាឆ្នាំ2017ទីកន្លែងធ្វើនៅវត្តសូរិយារង្សីខ្មែរក្រមអាសយដ្ឋានលេខ5415 Risingsan Avenue ទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិក19120កម្មវិធីបុណ្យល្ងាចថ្ងៃសៅរ៍ទី1ខែមេសាប្រសង់ចម្រើនព្រះបរិត្តព្រមទាំងសម្ដែងប្រធម្មវិសេសទេសនាលុះព្រឹកឡើងថ្ងៃអាទិត្យម៉ោង6:00នាទីប្រគេនយាគូដល់ព្រះសង្ឃម៉ោង8:00នាទីហេនៀប្រតកសិនជុំវិញវត្ត3ជុំម៉ោង9:00នាទីពិធីបព្វជិយនិងឧបសម្បត្តិជាភិក្ខុម៉ោង11:00នាទីវេផតប្រគេនព្រះសង្ឃជាកិច្ចសម្រាប់ឆ្លងបុណ្យព័ត៌មានផ្សេងផ្សេងសូមទាក់ទង1ប្រដៃប្រគុណយ៉ាងតូនទូរស័ព្ទលេខ2675963375 2ណាស់ស្រីសុនធីណិត2672405603សូមអរព្រគុណនិងអរគុណជាលំដាប់តទៅនេះនាងខ្ញុំថាច់មេតាលោកសឿនថៃធុននិងនាងសឿនចិន្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាប្រតិកម្មនិងប្រធានក្រុមសមាជិកសភាអាស៊ានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានធ្វើសន្និសីទកាសែតមួយនៅព្រឹកនេះប្រតិកម្មនិងប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សរួមទាំងស្ថាប័ននេះដែលបានចេញរបាយការណ៍រិះគន់ចំពោះការប្រើប្រព័ន្ធតុលាការនិងរដ្ឋសភាលើគណៈបកប្រឆាំងគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាចាត់ទុករបាយការណ៍នោះថាមិនឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជាលោកកៅរេមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្យល់នៅក្នុងសន្និសីទកាសែតនៅថ្ងៃទី27ខែមីនាថាលោកឆាលសាន់ទីអេហ្គោសមាជិកសភាម៉ាឡេស៊ីនិងជាប្រធាននៃក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានធ្វើខុសជាលើកទី2ចំពោះការប្រតិកម្មការពាររបាយការណ៍របស់លោកដែលជារបាយការណ៍រិះគន់រដ្ឋាភិបាលកម្ពុជាលោកកៅរេមីបញ្ជាក់ថាលោក Charles Santiago ខុសលើកទី1នៅត្រង់ថារបាយការណ៍នោះមិនឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជាការចេញមកប្រតិកម្មរបស់លោកកៅរ៉េមីនេះគឺបន្ទាប់ពីក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃទី20ខែមីនារិះគន់លើការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណបកនយោបាយកាលពីពេលថ្មីៗនេះដោយចាត់ទុកថាជាការធ្វើទុកបុកម្នេញតាមផ្លូវច្បាប់លើបកប្រឆាំងដែលបង្កើតឲ្យមានបរិយាកាសភ័យខ្លាចដែលជាសញ្ញានៃការរំលាយរបបប្រជាធិបតេយ្យជាប្រព័ន្ធរបស់រដ្ឋាភិបាលកម្ពុជានិងបានដាក់ការសង្ស័យចំពោះការបោះឆ្នោតនាពេលខាងមុខប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានពន្យល់ទៅកាន់ប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សនិងជាការឆ្លើយតបទៅកាន់របាយការណ៍នោះថាកម្ពុជាមានកម្មវិធីសមត្ថៈតាមប្រព័ន្ធផ្សព្វផ្សាយសម្រាប់គណៈបកនយោបាយគណៈប្រទេសអាស៊ានមួយចំនួនទៀតមិនមែនទេកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយបរទេសផ្សាយជាខេមរៈភាសាប៉ុន្តែបណ្ដាប្រទេសមួយចំនួនទៀតមិនមែនទេពលរដ្ឋកម្ពុជាមានសិទ្ធិបោះឆ្នោតនៅអាយុ18ឆ្នាំខណៈប្រទេសអាស៊ានមួយចំនួនគឺតម្រូវឲ្យមានអាយុ21ឆ្នាំលោកបន្តថានៅកម្ពុជាមានពលរដ្ឋមានសិទ្ធិធ្វើបាតុកម្មនៅមុខតុលាការរិះគន់តុលាការខណៈប្រទេសអាស៊ានមួយចំនួនមិនមានទេគួរជម្រាបជូនថានេះគឺជាលើកទី2ហើយដែលរដ្ឋាភិបាលកម្ពុជាបានប្រតិកម្មទៅនឹងរបាយការណ៍ជួងមរណៈសម្រាប់ប្រជាធិបតេយ្យដែលចេញផ្សាយដោយក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សកាលពីលើកទី1អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ប្រតិកម្មចំពោះរបាយការណ៍នេះដោយបានចាត់ថាការវិដំឡៃដែលមាននៅក្នុងរបាយការណ៍នោះគឺជាការវិដំឡៃដ៏ខ្មៅងងឹត
លោកជុំសុនធរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ដែលចេញផ្សាយកាលពីថ្ងៃទី21ខែមីនាថាការវិដំឡៃបានមិនអាចជឿបាននៅក្នុងរបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ាននៅក្នុងសន្និសីទក្រុនតែបានឆ្លុះបញ្ចាំងពីទស្សនៈខ្មៅងងឹតរបស់បុគ្គលមួយចំនួនតូចដែលពុំបានយល់លើការពិតជាក់ស្តែងមុននឹងធ្វើការចោទប្រកាន់ទាំងទៅទៅទិសរបស់ពួកគេ អ្នកចាប់ឃុំចន្ទជាតិវៀតណាមស្លាប់ក្នុងមណ្ឌលឃុំខាំងនៅជប៉ុនបុរសចន្ទជាតិវៀតណាមម្នាក់ដែលចាប់ឃុំក្នុងបន្ទប់មួយដាច់តែឯងនៅក្នុងមជ្ឈមណ្ឌលជនអន្តរប្រវេសន៍ខុសច្បាប់នៅក្នុងប្រទេសជប៉ុនបានស្លាប់កាលពីថ្ងៃសៅរ៍នាំមានការចោទប្រកាន់ឡើងជាសំណួរជាច្រើនអំពីប្រព័ន្ធនៃការឃុំខ្លួននៅក្នុងប្រទេសនេះបុរសនោះស្លាប់នៅភៀកខាកើតនៃមជ្ឈមណ្ឌលជនអន្តរប្រវេសន៍ខុសច្បាប់អ
ថាអ្នកដែលស្លាប់នៅទីនោះមានពីរអ្នកហើយគឺម្នាក់ស្លាប់នៅកន្លែងឃុំដូចគ្នានេះកាលពីឆ្នាំ2014និងម្នាក់ទៀតបរិមានរយទៅបុរសនោះឈ្មោះងឿនវ៉ាងវឹងជាអ្នកជាប់ឃុំម្នាក់ក្នុងចំណោម 11,000 មេបញ្ជាការយោធាភូមិមាការពារយុទ្ធនាការបង្ក្រាបនៅរដ្ឋរ៉ាខិនមេបញ្ជាការយោធាភូមិមាបានថ្លែងការពារសកម្មភាពទាហានបង្ក្រាបលើជនជាតិដើមភាគតិចបន្ទាប់ពីអង្គការសហប្រជាជាតិថានឹងស៊ើបអង្កេតលើសកម្មភាពកងកម្លាំងប្រដាប់អាវុធបានសម្លាប់និងធ្វើទារុណកម្មប្រឆាំងនឹងជនជាតិភាគតិចកាន់សាសនាអ៊ីស្លាមនៅរដ្ឋរ៉ាខិនបច្ចុប្បន្នជនជាតិភាគតិចរ៉ូហីនយ៉ាប្រមាណ 76,000 នាក់ បានរត់គេចខ្លួនពីភូមិមាទៅប្រទេសបង់ក្លាដេសគេចចេញពីយុទ្ធនាការបង្ក្រាបរបស់សមត្ថកិច្ចក្រុមស៊ើបអង្កេតអង្គការសហប្រជាជាតិជឿជាក់ថាកងកម្លាំងប្រដាប់អាវុធបានព្យាយាមធ្វើសកម្មភាពប្រឆាំងមនុស្សជាតិកាលពីសប្តាហ៍មុនក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានឯកភាពបញ្ជូនក្រុមការងារឯករាជ្យដើម្បីស្វែងរកដំណោះស្រាយភាពក្នុងការផ្តល់យុត្តិធម៌ដល់ជនរងគ្រោះនៅក្នុងប្រទេសភូមិមា រដ្ឋាភិបាលភូមិរងការរិះគន់ជាយូរណាស់មកហើយជំវិញការធ្វើទុកបុកម្នេញលើជនជាតិភាគតិចរ៉ូហីនយ៉ាប្រមាណ1លាននាក់រស់នៅក្នុងរដ្ឋរ៉ាខិនជាក្រុមដែលបដិសេធថាពួកគេមិនមែនជាជនអន្តោប្រវេសន៍ខុសច្បាប់រត់គេចពីបង់ក្លាដេសទេថ្លែងនៅក្នុងពិធីជួបជុំមួយនៅក្នុងរដ្ឋធានីក្នុងថ្ងៃទិវាកងកម្លាំងប្រដាប់អាវុធនៅថ្ងៃច័ន្ទនេះលោកមីងអងឡាំង ថ្លែងថាជនជាតិបង់ក្លាដេសរស់នៅក្នុងរដ្ឋរ៉ាខិនមិនមានសញ្ជាតិភូមិមានោះទេលោកថាអង្គភាពវិរៈកម្មវាយប្រហារបោះយាមរបស់នគរបាលកាលពីខែតុលាឆ្នាំ2016នោះលោកថាជាលទ្ធផលនៃការបង្កភាពវឹកវរផ្នែកនយោបាយបង្កឡើងដោយក្រុមជនជាតិភាគតិចនេះរដ្ឋអាជ្ញាចាប់ខ្លួនលោកស្រីប៉ាក់គឹនហេប្រខ្លាចបំផ្លាញភស្តុតាង រដ្ឋអាជ្ញាកូរ៉េខាងត្បូងស្នើសុំចាប់ខ្លួនអតីតប្រធានាធិបតីលោកស្រីប៉ាក់គុនហេដែលរងការចាប់ប្រកាន់ករណីពុករលួយរហូតអស់ដំណែងរដ្ឋអាជ្ញាកូរ៉េខាងត្បូងលើកឡើងថាវាជាសកម្មភាពដែលគួរខកខ្លួនលោកស្រីប៉ាក់ស្របពេលជនសង្ស័យផ្សេងទៀតត្រូវបានចាប់ខ្លួននិងកំពុងដំណើរការកាត់ទោសទៅហើយម្យ៉ាងទៀតរដ្ឋអាជ្ញាចង់ចាប់ខ្លួនប្រធានាធិបតីស្រីរូបនេះប្រខ្លាចលោកស្រីបំផ្លាញភស្តុតាងចោលអស់ដំណ
ស្វែងរកនៃការចាប់ខ្លួនពីតុលាការនៅថ្ងៃទី27ខែមីនាបើតុលាការចេញនៃការមែនលោកស្រីប៉ាក់ដែលរួមរិទ្ធដល់អំពើពុករលួយនិងក្លាយជាអតីតប្រធានាធិបតីកូរ៉េខាងត្បូងទី3ហើយដែលត្រូវអាជ្ញាធរចាប់ឃាត់ខ្លួន អតីតប្រធានាធិបតីស្រីទីមួយរូបនេះរងការចាប់ប្រកាសជាច្រើនករណីដូចជាការទទួលសំណូកបំពេញអំណាចប្រធានាធិបតីក៏ដូចជាធ្វើឲ្យបែកធ្លាយកិច្ចការសម្ងាត់របស់រដ្ឋតាមរយៈការអនុញ្ញាតឲ្យមិត្តភក្តិឆ្លើយសិនស៊ីលពិនិត្យកិច្ចការលោកស្រីបានលោកស្រីឆ្លើយបន្តក៏ឆ្លៀតប្រើតំណែងសំណងជាមួយលោកស្រីប៉ាក់ដើម្បីទាមទារយកទឹកប្រាក់ជាច្រើនលានដុល្លារពីសំណាក់ក្រុមហ៊ុនធំក្រុងស្រុកដាក់ក្រុងហោប៉ៅខ្លួនឯងក្រុងសក
ដែលមានសេរីភាពប្រុសលោកស្រីក៏បានសមគំនិតជាមួយលោកស្រីឆៃ
nâng mặt trái đất tiết đế, hỏi phô kê có cầm bông chọc không khuôn, rồi sạch đẻ. Môi bình tiết, rọt ách nhạc của đại kháng tâm ông, chặt tốc ca chọt bà can lửa ách tây tạp bà thiên nên thập đại bác, chia rương thông thông ngộ, bà rốt lọc xây râm lộp bằng biên âm lạch rốt, giang khẳng, tạm ra giá ca lịch thí lý, cách ca xâm ngạch ra bà rọt, nâng bạc đáy ở lực xây chói, cùng rêm cơm hôn thông thông, nhọc bà rạc, bà tui chạy bà biên ách chạy ca mở bà bà tế, nê bà dương tam ca bà xa rạ bà yên hạp. កាលពីថ្ងៃទី21ខែមីនារដ្ឋអាជ្ញាកូរ៉េខាងត្បូងបានសួរចម្លើយលោកស្រីប៉ាក់ដល់តុលាការបន្ទាន់មកការសួរចម្លើយនេះធ្វើឡើងមិនយូរប៉ុន្មានក្រោយលោកស្រីអះអាងណែងផ្លូវការនៅថ្ងៃទី10ខែមីនាតាមរយៈសេចក្តីសម្រេចរបស់សាលាការធម្មនុញ្ញបន្តជាលោកស្រីសន្យាផ្ដល់ចម្លើយដោយស្មោះត្រង់ក្តីលោកស្រីប៉ាក់គិនហេតតតចោលការចាប់ប្រកាន់ទាំងអស់បើតោះជាមនុស្សចំណិតនិងអ្នកប្រកបផ្សេងទៀតត្រូវតុលាការរកឃើញកំហុសក្តី ជនអន្តោប្រវេសន៍ខុសច្បាប់នៅសហរដ្ឋអាមេរិកកំពុងសម្រុកចូលទៅសុំសិទ្ធិរស់នៅក្នុងប្រទេសកាណាដាក្រុមតែរយៈពេលពីខែប៉ុណ្ណោះក្នុងឆ្នាំ2017នេះប្រទេសកាណាដាបានទទួលពាក្យសុំសិទ្ធិរស់នៅចំនួន 5,620 ទន្ទឹមគ្នានេះផងដែរប្រទេសកាណាដាក៏កំពុងប្រឈមនឹងបាតុភូតអន្តោប្រវេសន៍ថ្មីមួយទៀតនោះគឺការសម្រុកលួចឆ្លងចូលព្រំដែនពីសំណាក់ជនអន្តោប្រវេសន៍ខុសច្បាប់រស់នៅសហរដ្ឋអាមេរិកបណ្ដាជនទាំងនោះកំពុងតែភ័យខ្លាចនឹងការបណ្ដេញចេញក្រោយពីលោកប្រធានាធិបតីដូណាល់ត្រាំបានដាក់គោលនយោបាយអន្តោប្រវេសន៍ដ៏តឹងរ៉ឹងមួយកាលពីថ្ងៃទី21មិនិនាកន្លងទៅនេះក្រសួងអន្តោប្រវេសន៍កាណាដាបានផ្សព្វផ្សាយរបាយការណ
mùi nâng bần đá cho nằm mùn mùn, bốn cư chân lót, vì cho nằm bị bọn đập mùi đó cho nằm bị bọn đập rắm. Prote Canada bàn tổ tố bịa sông sách ruột nơi khăn nông thả nạn cho chôn phía khá luôn chi mật chúng, khăn nông chôn nguồn bì mùi mờn bàm bì bọn mùi rồi xa sập buồn nẹ bần nọ khăn nông mùi cho nằm. Bần tay ở với đại cụ ơi, phần nhạc báo xâm rạp rồi dạ bề bì khai đàm cho nằm bì bọn đập rắm bì Prote Canada bàn tổ tố bịa sông. Rồi biếp ní rồi hốt đo từ châm nuôn pram poán pram rối mập hầy chạy bạp. Bà tạm cả bàn xe mát bị bề ní rồi hốt đo trong chân nắm bà sân ba châm nuôn ní nơi tài bần to. Càng làng bạp ní bà tê Canada ách nâng tự tù nẹ sông ruột nới khăn nông bà tê rồi bọc luôn. Khăn nông thân nạ chạy chôn phía khăn luôn rồi hốt đo từ bầy mờ nẹ. Lúc này nếu tập tập bàn sắp bỏ đầm miễn bà chạm tháng ngày nơi vì chút xâm lấy Campuchia Crown. Một đợt ngày tị đập rạm phí khai mì nế cho nàm bì bọn đập rạm phí ní. Miễn sắp ra sở chốn chia sở mạ chức năng sở mạ chí ká nơi xã hạp bọn khai Campuchia Crown nơi bà tế nế ní bàn bò rì chạp rạc. Xem rạp ổn phát thông đòi Krom dù vô chốn xã hạ bọn khmai Campuchia Krom. Đàm bây chốt thlang ká nơi khăn ông ổn ká xã hạ bởi chí chết. Tạm ra dạng vật chức xung lên Campuchia Krom, VOKK nâng tạm cam vị thí khô sạ online ở rộ bọc Krom dù vô chốn xã hạ bọn khmai Campuchia Krom chi bần tàu bần tuộp. Chạc bệ đạch bật cún, xưng dân rõ tà ná chi bật thiên nì dụ kà thàn bọ đà miên nơi xã hạ bọn khmai Campuchia Krom. Phở xích đầy rì cá, ông bí chú mô sập bà rà sạch chún, đài miên xâm lệnh đàm chàng sống đồ tỏ tử. Nhưng cả nà thamà phiếp, tớp tệ bàn riêp rõ riêp chú mô, miên lùm đập, lùm đòi, và hốt bàn tớp chóp. Hay liệt riêng đằng ó miên hà sập bầy chú mô, hà sập bầy chú mô. Để sập bà rà sạch chân, nâng bóng phụ ôn chết ngay bàn จูรวมอุปถัมภ์ดาวสะพอนแม่กรรมเจียกรมจูรวมแถลงการจูแถลงการโนพนงเวติกาอาเจนไตรองค์การสหประชาชาติโนบริเนียร์นิวยอร์กเนียร์ทั้งไงตีมาเผยบุญเคเมซาดาวทั้งไงตีพรัมเคอุสเพียชนะบีบอลอัปรัมเปิลคางมุกนี่คือระยะเปลี่ยนปีสัปดาห์โนบริเนียร์นิวยอร์กโดยเช่นเนียมให้นั่ง เดลเนียมระบบสับประรดสิจนบานจูรวมอุปถัมภ์นี้พิยมการนาธรรมเพียบบานเรียบตามลมดับลมดอยเดลแนกเดบานอุปถัมภ์มิ้นคือดักสมอเลกมวยยิงเต้านักตัวบรรทอบรรทอบพระโหดดอลเปลี่ยนนี้คือเมียนพระโหดดอลเลกเรียงเลกเรียงห้าสับใบห้าสับใบชมอนี้กรรมวิธีเดลพิยมการนาธรรมเพียบบานจะตัว
បន្តពីប្រវរណាឃោសនាសប្បុរសជននិងសមាជិកសមាជិកានៃសហព័ន្ធមេកម្ពុជាក្រមនៅជុំវិញពិភពលោកដែលបានធ្វើថាវិការមកនេះហើយមួយផ្នែកទៀតគឺតាមរយៈអនឡាញដែលការឃោសនារបស់ក្រុមយុវជនសហព័ន្ធមេកម្ពុជាក្រមបានដាក់អនឡាញដែរមានឈ្មោះជាបន្តបន្តដែរនៅក្នុងទីនេះដូច្នេះគឺ នៅរាត្រីនេះគឺខ្ញុំបាទអាត្មាភាពមិនបានបូកចំនួនថាវិការប្រមាណទេគឺគ្រាន់តែសូមអានឈ្មោះដែលអ្នកដែលចេញជួយឧបត្ថម្ភដល់សក្តីជួយឧបត្ថម្ភដល់សហព័ន្ធមេកម្ពុជាក្រមចូលរួមថ្លែងការនៅក្នុងវេទិកាចិនត្រៃអង្គការសហប្រជាជាតិហើយនឹងពេលវេលានឹងបូកនៅខាងក្រោយ ដូច្នេះសូមសប្បុរសជនហើយនិងបងប្អូនជាសមាជិកសមាជិកការបស់សហព័ន្ធមេកម្ពុជាក្រមបានជ្រាបរថាមកដល់ពីហើយមកដល់ពី20នាទីយកជ្រៅបន្តិចហើយដូច្នេះគឺតម្រង់បូកឯដែរក្រែងវែងឆ្ងាយទុកបូកស្រុកនៅខាងក្រោយប៉ុន្តែតែឆ្លៀតនៅក្នុងឱកាសនេះដែរគឺនឹងសូមអានឈ្មោះ អានឈ្មោះដែលសប្បុរសជនបានជួយឧបត្ថម្ភទី1គឺខ្ញុំបកការណាអាត្មាភាពកងនវត្តខេមរៈរាំងសីទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារបដិជ្ជកុនមីងសុបិនកងនវត្តខេមរៈរាំងសីទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារ ព្រះរាជគុណតេជប្រេជាគឿនកងនវត្តខេមរៈរាំងសីទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លាររដ្ឋាភិបាលប្រគុនត្រឹងថៃយងកងនវត្តខេមរៈរាំងសីទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកលឹមសាវិតនៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារ លោកសឹងសម្រេចនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាចំនួន200ដុល្លារលោកចៅរៀបនៅទីក្រុងតាខូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតចំនួន100ដុល្លារលោកគៀងរ៉ាម៉ានីនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកតាច់ហុងនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាចំនួន200ដុល្លារអ្នកស្រីសំសុខា នៅប្រទេសអាល្លឺម៉ង់ចំនួន50ដុល្លារលោកស្រីនាងហៅបុផានៅប្រទេសណ័រវេសចំនួន50ដុល្លារលោកចៅសារីនៅទីក្រុងអូឡាំពៀរដ្ឋវ៉ាស៊ីនតោនស្ទេតចំនួន100ដុល្លារលោកប៊ិនសិនឈុយនៅទីក្រុងសៀតលរដ្ឋវ៉ាស៊ីនតោនស្ទេតចំនួន100ដុល្លារលោកចៅវ៉ាន់នៅទីក្រុងសៀតលរដ្ឋ រដ្ឋវ៉ាស៊ីនតោនស្ទេតចំនួន500ដុល្លារលោកតៃចាន់ត្រីនៅទីក្រុងហូស្តនរដ្ឋតិចសាសសារ៉តអាមេរិកចំនួន100ដុល្លារលោកឌីកតនៅទីក្រុងឡាស្វេហ្កាសរដ្ឋនេវ៉ាដាចំនួន200ដុល្លារលោកវ៉ាងអាន់នៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកគឹមរ៉ាម៉ានីនៅទីក្រុងភ្នំពេញ ប្រទេសកម្ពុជាចំនួន100ដុល្លារសម្ព័ន្ធសមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រមដែលមានទីស្នាក់ការនៅវត្តបទុមវតីកាត់លេខ15ទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន200ដុល្លារលោកចៅសាននិងគ្រួសារនៅវីកតូរីយ៉ាកូឡំប៊ីប្រទេសកាណាដាចំនួន100ដុល្លារលោកចៅជឿងនិងគ្រួសារ នៅវីកតូរីយ៉ាកូឡំប៊ីប្រទេសកាណាដាចំនួន100ដុល្លារសមាគមខ្មែរក្រមវត្តខេមរៈរាំងសីទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន200ដុល្លារភិក្ខុយឿងដារាអតីតប្រធានសម្ព័ន្ធសាមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រមដែលមានទីស្នាក់ការនៅវត្តបទុមវតីទីក្រុងភ្នំពេញ ប្រទេសកម្ពុជាចំនួន50ដុល្លារលោកគ្រូចាតាជួននៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាសារ៉តអាមេរិកចំនួន100ដុល្លារអ្នកស្រីត្រឹងមលីសថាហាបុផាសូនៅ
ที่กรุง Fall River รัฐ Massachusetts จำนวน $100 ลูกเกวินหนึ่งครัวซาในที่กรุง Philadelphia รัฐ Pennsylvania สหรัฐอเมริกาจำนวน $100 ลูกไทลินหนึ่งครัวซาในที่กรุง Denver รัฐ Colorado จำนวน $50 ลูกไทที่หนึ่งครัวซาในเดนเวอร์รัฐโคโลราโดจำนวน $50 ลูกไทซุนเฮียงหนึ่งครัวซาจะจันเพียคล้วนได้เติบแต่หมอกตีตังลมโนตึกในสหรัฐอเมริกาเนียที่กรุงซันดิโกรัฐแคลิฟอร์เนียจำนวน $60 ลูกตรังสารงในประเทศอิตาลีจำนวน $100 ลูกลำคันในที่กรุงสตอกตันรัฐแคลิฟอร์เนียจำนวน $100 ลูกไทลีโพหนึ่งครัวซาในรัฐวอชิงตันสเตทจำนวน $100 ลูกเจย์สำนางในประเทศออสเตรเลียจำนวน $150 ลูกไทควินหนึ่งครัวซาในที่กรุงซานโฮเซรัฐแคลิฟอร์เนียจำนวน $60 ลูกไทลีทาวี ในที่กรุงเดนเวอร์รัฐโคโลราโดจำนวน $50 ลูกลำเกืองในที่กรุงเดนเวอร์รัฐโคโลราโดจำนวน $20 ลูกไทคันในที่กรุงเดนเวอร์รัฐโคโลราโดจำนวน $100 ลูกทักจันเตรียในที่กรุงพนมเปญประเทศกัมพูชาจำนวน $50 ลูกลีซีเพท ในที่กรุงเดนเวอร์รัฐโคโลราโดจำนวน $50 ลูกซึ่งสรมได้เชียร์ประเทศสาขาสะพอนแม่กำเจียกรอมหนึ่งครัวซาในที่กรุงเดนเวอร์รัฐโคโลราโดจำนวน $500 นักไซทัดไทยกึมเวียนหนึ่งครัวซาในรัฐนอร์ทโคโลไลนาสหรัฐอเมริกจำนวน $200 ลูกไทตองประเทศ คณะกรรมการวอร์ดแคมรารังไซในที่กรุงซานโฮเซหนึ่งเจียประเทศดัมบอนสหพันธ์แม่กัมเจียกรอมเพียงทางเล็กสหรัฐอเมริกจำนวน $200 สาขาสหพันธ์แม่กัมเจียกรอมประจำรอดวอชิงตันสเตทบานเจงทลายสมบัติยนห์จุยดอยูวิจันมานะโตจูรวมประชุม โนเวติกาเจนไตรองค์การสหประชาชาติเนเบรนิวยอร์กลูกแท็กงอกน้ำหนึ่งครัวซาโนติโนรอดนอร์ทโคโลไลนาสหรัฐอเมริกจำนวน $50 ลูกแท็กเซนหนึ่งครัวซาโนติกรุงลาสเวกัสรัฐเนวาดาสหรัฐอเมริกจำนวน $100 ลูกกึมเมียนหนึ่งครัวซาโนติกรุงลาสเวกัสรัฐเนวาดา สหรัฐอเมริกจำนวน $100 ลูกแอนดีลัมในที่กรุงลาสเวกัสรัฐเนวาดาจำนวน $100 ประเดี๋ยวจะประกุนแท็กหันประเจ้าอติกาวอดพุติกะขแมในที่กรุงลาสเวกัสรัฐเนวาดาจำนวน $100 ลูกครูจาแท็กซูนหนึ่งครัวซาในที่กรุงโคโลราโดสปริงรัฐโคโลราโดจำนวน $200 ลูกไทดีโนโอแลนโดรัฐฟลอริดาจำนวน $100 ลูกซอกโบรันโนแมนเบิร์นรัฐฟลอริดาจำนวน $25 ลูกฮีรุมโนที่กรุงพอร์ตแซนโลซีรัฐฟลอริดาจำนวน $40 ลูกเซิงโกซอลโนที่กรุงโอแลนโดรัฐฟลอริดาจำนวน $150 นี่คือกรรมวิธีเดลโฆษณาตามระยะวิจุสำเร็งกรรมเจียกรอม VOKK เดลพยมการนาธรรมเพียบบานตัวชั่วโมงต่างอ้อ53ชั่วโมงนี่ตามระยะวิจุสำเร็งกรรมเจียกรอมในมวยภายในเทียบคือตามระยะการกรรมวิธีโฆษณาตามออนไลน์หรือบอกกลุ่มยูวิจัน สหพันธ์ขมายกรรมเจียกรอมน้องโนเมียนโลกแตกตายจำนวน $100 ลูกเซิงแจงเจิ้งโนที่กรุงพนมเปญประเทศกัมพูชาจำนวน $50 ลูกแตกสมอน
North Washington State, South America, Jumnun Moroi Dollar, Lok Shrey Kiang Sothia, North Britain, Australia, Jumnun Moroi Hasab Dollar, Lok Lam Don, North South America, Jumnun Hasab Dollar, hay nạc mình bình chênh chmoh, chumnuôn buôn nạc, sốt thực prạc tăng ó chumnuôn, pram rõi mô phê đô la. Đối chứ này cứ cầm một khi khô sá ná miền phì bếp, thì mỗi cứ tam rì dạ, vật chú xâm lên cầm chìa khóm, cứ khi nhầm cả nạ thma phiệp tùa lực tuol. Hay thì phí cứ tam propon online. Đối chứ này, cứ bọn phụ ôn nhật mất chích ngay nâu chung mình bị khô lô, อาจช่วยอุปถัมภ์ดอลสะพอนแม่กรรมเจียกรอมดำเนินโจทย์แรงการโนขนมเวทิกาเจนไตรองค์การสัพเพเจียเนี่ยบริเวณนิวยอร์กปีสัปดาห์นู้คืออุปถัมภ์ตามระยะประกอบออนไลน์ก็บานสมมาจูลจูลจูลเลิงออนไลน์อันตรบันไดนั่นคือถ้าตามเว็บไซต์สะพอนแม่กรรมเจียกรอม ในบออนลูกแนกได้มันเลิกออนไลน์เจ๊คือทางเหมาะแตกตรงตามระยะพิยมการนาธรรมเพียบตัวแล้วก็บ้านคือตามตัวระสับเล็กบวนโซนปรำใบปรำห้าซับคืออุปถัมภ์ตามระยะพิยมการนาธรรมเพียบก็บ้านตั้งใบเยื่อบานทวิกาทางอนุโยกตัวอุปถัมภ์ ดังสะพอนในการเจียกรอมยืงดังใบเรียบจอมอยู่บนจันสะพอนในการเจียกรอมโจทแรงกาเนื้อขนมเวติกาเจนไตรองค์กาสาวพิจิตรได้นำประพฤติเต้าเนื้อทั้งไงตีมาเผยบวนแค่เมษารหดดาวทั้งไงตีพรำแค่อุสเพียคางมุกนี้ในบัญชีชมอทางอ้อทวิกาทางอ้อ ขยมการนาธรรมเพียบหนึ่งบุกนวทั้งไงกร้อยหนึ่งจุ่มเรียบจูนดอลอ่อนลูกสับประรดเสจันหนึ่งสมัยจิกสมัยจิกาสะพอนแม่กรรมเชียกร้อมใบบานเชียบนวทั้งไงคางกร้อยทายจุ่มนวลบานประมาณเฮยเพราะทางกรมรู้เราบอกสะพอนแม่กรรมเชียกร้อมคือจุ่มนายจุ่มนวลผมปืนปอนดุลาเดี๋ยวจะนั่งส่งบอลโอนหนึ่งสมัยจิกสมัยจิกาสะพอนต่างอ้อเดล เมียนสาขาเมียนตะเทียนดับบอลในหนึ่งสมัยจิกโนครุปตีกันแรงเฮ้ยบานเจียบบานเจียบเชียร์ปอร์เมียนเฮ้ยเฉลี่ยโนขนมโอกาสนี้ได้ขยมการนาธรรมเพียบสมทะเลงอมนอคุณหนึ่งอคุณอย่างเจียเจ้าจิตีบังพัดจุ่มปอสับบารสิจันในหนึ่งสมัยจิกสมัยจิกาในสาขาแม่กรรมเจียกรอมโนจุ่มบินบิภพโลกก็โดยเจียบองโอนยังโน ที่กรุงพนมเปญโนประเทศออสเตรเลียโนประเทศอัลลามังโนประเทศนอร์เวย์โนประเทศแคนาดาหนึ่งโนรอดเนียนเนียจุงบิงสหรัฐอเมริกาในบานพิยาทวิกาหมอกกายาไลวิชุสำเร็งกรรมเจียกรอง VOKK ดำเบย์หนึ่งอุปถัมภ์ดอลสะพอนแม่กรรมเจียกรอมโจทแรงกาโนขนมเวติกาอาเจนไตรองกาสัพเพเจียจิตแดมปีสติจันเจียดดำ เจ็บไปแซ่ดำไปหนึ่งแทงปีสถิมนุจุ่มเรียบจูนดอลสะกมอันตรายเจียดออยสกอลธาตะขมายกรอมรอโนตึกใดกรรมเจียกรอมเมียนกาเวตเนียลุบบากยางนาคลาเจ็บไปแซ่จุ่มเรียบจูนนำปีสถานะเพียบสถิมนุระบอกขมายกรอมได้กำปุงรอโนกรอมนึ่งมานานิคมยวน ปัจจุบันจูนดอลสากุมอันตรายเจียดออกการแต่บานเจียบปีปัญหาโนโดยชนะสมประสติปอหนึ่งไทรงอมนอคุณดอลอ๋อโลกเจียสับบรสิจันหนึ่งสมัยจิกสมัยจิกาต่างอ้อสมอยจวบแต่สกเรศอกหนึ่งสกเรจุมรานหนึ่งเจียบิเซคือทาบ่มเป็นเปสกะกรรมจุมปอสังคมหนึ่งเจียบศาสนาสมอย บางสมรักหนึ่งตัวโนพุตตโปต่างหลายบุญประกาศเกยุวันนะสกขาปละหนึ่งสมบัติใบประกาศสมบัติมนุษย์สมบัติเทพดาหนึ่งสมบัติพระนิพพานจูเกิดเมียนดอลบอกโอนเจียสับประสิจัน
nâng sa mạch chích sa mạch chích ca sạc phán mạch cam chế Krom nô chung bình vi phục lô krop bê vô lia gom bay khliên khliệt lời nâng chuộc khliên nô thang ngày kroi tiết xôm o pra khun nâng xôm o khun. ជាលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា.